ដើម្បីទទួលបានព័ត៌មានថ្មីសូមចុច Subscribe ហើយចុចសញ្ញារូបកូនតាំងសូមអរគុណ នៅដើមខែមិថុនាខាងមុខនេះសហព័ន្ធខ្មែរកម្ពុជាក្រោមនិងរៀបចំសន្និសីទអន្តរជាតិមួយនៅក្នុងអគារប្រសិទ្ធភាពនៃប្រទេសបារាំងដើម្បីធ្វើការតស៊ូមតិលើឆាកអន្តរជាតិឲ្យមជ្ឈដ្ឋានបរទេសយល់ដឹងអំពីប្រជាជាតិខ្មែរកម្ពុជាក្រោមកាន់តែច្បាស់ជាងមុននិងជំរុញឲ្យបរទេសជួយស្វែងរកដំណោះស្រាយក្នុងការធ្វើឲ្យរដ្ឋាភិបាលវៀតណាមគោរពសិទ្ធិជនជាតិដើមខ្មែរក្រោមនៅដែនដីកម្ពុជាក្រោមនាងសឿនចិនដាអានន
សេចក្តីប្រកាសនឹងជូនដំណឹងអំពីសន្និសីទអន្តរជាតិរបស់សហព័ន្ធខ្មែរកម្ពុជាក្រោមស្តីពីសិទ្ធិមនុស្សនៅក្នុងប្រទេសវៀតណាមផ្តោតលើករណីជនជាតិដើមខ្មែរក្រោម សហព័ន្ធខ្មែរកម្ពុជាក្រោមនឹងរៀបចំសន្និសីទអន្តរជាតិនៅប្រទេសបារាំងក្រោមប្រធានបទសិទ្ធិមនុស្សនៅក្នុងប្រទេសវៀតណាមផ្តោតលើករណីជនជាតិដើមខ្មែរក្រោមដែលនឹងប្រព្រឹត្តទៅនាថ្ងៃសៅរ៍ទី2ខែមិថុនាឆ្នាំ2018ខាងមុខនេះនៅក្នុងអគារព្រឹទ្ធសភាបារាំងនាទីក្រុងប៉ារីស សន្និសីទនេះរៀបចំដោយសហព័ន្ធខ្មែរកម្ពុជាក្រោមអង្គការប្រជាជាតិនិងប្រជាជនគ្មានតំណាង UNPO និងសមាជិកព្រឹទ្ធសភាបារាំង ថ្នាក់ដឹកនាំសហព័ន្ធខ្មែរកម្ពុជាក្រោមនៅប្រទេសនានាជុំវិញពិភពលោកនឹងចូលរួមប្រជុំនៅក្នុងសន្និសីទនេះដោយមានអ្នកជំនាញបរទេសស្ដីពីកម្ពុជាក្រោមនិងចូលធ្វើជាវាគ្មិនតាមការអញ្ជើញរបស់សហព័ន្ធខ្មែរកម្ពុជាក្រោមដើម្បីថ្លែងអំពីប្រវត្តិកម្ពុជាក្រោមនិងបញ្ហាសិទ្ធិមនុស្សនានារបស់ខ្មែរក្រោមដែលកំពុងតែប្រឈមនឹងការរំលោភសិទ្ធិមនុស្សពីសំណាក់រដ្ឋាភិបាលបកគោមនីវៀតណាមសប្តាហ៍នេះវាគ្មិនបរ
ាស្ត្រកម្ពុជាក្រោម The Khmer Land of Vietnam លោក Phil Robertson ជានាយករងប្រចាំអាស៊ីនៃអង្គការឃ្លាំមើលសិទ្ធិមនុស្ស Human Rights Watch បណ្ឌិត Joshua Cooper ជានាយកវិទ្យាស្ថានសិទ្ធិមនុស្សរដ្ឋ Hawaii អ្នកស្រី Tina Mofford ជាអ្នកវិភាគនយោបាយជាន់ខ្ពស់ប្រចាំតំបន់អាស៊ីបូព៌ានៃគណៈកម្មការសហរដ្ឋអាមេរិកទទួលសេរីភាពសាសនាអន្តរជាតិ USCRIF និងមន្ត្រីអង្គការប្រជាជាតិនិងប្រជាជនគ្មានតំណាង UNPO និងសមាជិកប្រសិទ្ធភាពបារាំងជាច្រើនរូបទៀតហេតុដែលនាំឲ្យសហព័ន្ធខ្មែរកម្ពុជាក្រោមធ្វើសន្និសីទនៅប្រទេសបារាំងនោះដោយសារសហព័ន្ធខ្មែរកម្ពុជាក្រោមចង់ឲ្យប្រជាពលរដ្ឋនិងអ្នកមុខអ្នកការនៃប្រទេសបារាំងនិងអឺរ៉ុបយល់កាន់តែច្បាស់នូវបញ្ហារបស់ជនជាតិដើមខ្មែរក្រោមតាមរយៈសាររបស់វាគ្មិនដែលបានថ្លែងនៅក្នុងសន្និសីទនេះសហព័ន្ធខ្មែរកម្ពុជាក្រោមរំពឹងថាក្រោយពីសន្និសីទនេះពិភពលោកនឹងយល់អំពីបញ្ហារបស់ជនជាតិដើមខ្មែរក្រោមនៅដែនដីកម្ពុជាក្រោមកាន់តែច្បាស់ជាងមុនរាល់ព័ត៌មានបន្ថែមដែលតាក់ទងនឹងសន្និសីទនេះសូមលោកអ្នកតាក់ទងការិយាល័យវិទ្យុសំឡេងកម្ពុជាក្រោម VOKK តាមទូរស័ព្ទលេខ408 550 5060សហព័ន្ធខ្មែរកម្ពុជាក្រោមនឹងធ្វើខួប69ឆ្នាំរំលឹកថ្ងៃកម្ពុជាក្រោមនៅក្រោមអាណានិគមយួនសហព័ន្ធខ្មែរកម្ពុជាក្រោមនឹងធ្វើពិធីខួប69ឆ្នាំនៃទិវាបាត់បង់ទឹកដីកម្ពុជាក្រោមឬថ្ងៃកម្ពុជាក្រោមស្ថិតនៅក្រោមនឹមអាណានិគមយួន4មិថុនា1949 4មិថុនា2018នៅប្រទេសបារាំងនាថ្ងៃអាទិត្យទី3ខែមិថុនាខាងមុខនេះពិធីនេះធ្វើនៅវត្តពោធិវង្សនាទីក្រុងប៉ារីសដោយមានថ្នាក់ដឹកនាំសហព័ន្ធខ្មែរកម្ពុជាក្រោមជាច្រើនរូបមកពីប្រទេសនានាចូលរួមថ្លែងសាររំលឹកឡើងវិញនៅមេរៀនប្រវត្តិសាស្ត្រនាំឲ្យបាត់បង់ទឹកដីកម្ពុជាក្រោមសោកនាដកម្មរបស់ពលរដ្ឋខ្មែរក្រោមនៅក្រោមនឹមអាណានិគមយួននិងស្វែងរកដំណោះស្រាយបញ្ហានានាដែលពលរដ្ឋខ្មែរក្រោមម្ចាស់ស្រុកកំពុងតែប្រឈមនឹងការរំលោភសិទ្ធិមនុស្សពីសំណាក់រដ្ឋាភិបាលយួនគណៈកម្មការនយោទាំងអស់ថ្នាក់ដឹកនាំតំបន់និងសាខានៃសហព័ន្ធខ្មែរកម្ពុជាក្រោមនៅប្រទេសនានានឹងចូលរួមប្រជុំនៅក្នុងពិធីនេះបន្ទាប់ពីពួកគាត់បានចូលរួមធ្វើសន្និសីទអន្តរជាតិរបស់សហព័ន្ធខ្មែរកម្ពុជាក្រោមស្ដីពីជនជាតិដើមខ្មែរក្រោមនៅក្នុងប្រសិទ្ធភាពបារាំងនាថ្ងៃទី2ខែមិថុនាខាងមុខនេះនៅថ្ងៃទី4ខែមិថុនាឆ្នាំ1949បារាំងចុះហត្ថលេខាទេដែនដីកូសាំងស៊ីនឬដែនដីកម្ពុជាក្រោមដែលសពថ្ងៃជាភាគខាងត្បូងនៃប្រទេសវៀតណាមឲ្យទៅជារដ្ឋចំណុះវៀតណាមចាប់តាំងពីពេលនោះមកជនជាតិដើមខ្មែរក្រោមត្រូវស្ថិតនៅក្រោមនឹមអាណានិគមយួនរហូតមកដល់សពថ្ងៃ
សហព័ន្ធខ្មែរកម្ពុជាក្រោមអង្គការប្រជាជាតិនិងប្រជាជនគ្មានតំណាង UNPO និងសមាជិកប្រសិទ្ធិបារាំងនឹងរួមគ្នារៀបចំសន្និសីទអន្តរជាតិមួយនៅថ្ងៃទី2ខែមិថុនាឆ្នាំ2018នេះនៅក្នុងអាគារប្រសិទ្ធិបារាំងស្ដីអំពីសិទ្ធិមនុស្សខ្មែរក្រោមនៅក្នុងប្រទេសវៀតណាមបន្ទាប់ពីបានទទួលដំណឹងនេះសមាជិកនិងអ្នកគាំទ្រសហព័ន្ធខ្មែរកម្ពុជាក្រោមបានផ្ញើថវិកាជួយឧបត្ថម្ភដល់សន្និសីទនេះតាមរយៈនាយកដ្ឋានព័ត៌មាននៃសហព័ន្ធខ្មែរកម្ពុជាក្រោមជាបន្តបន្ទាប់ចាស់នាងសឿនចិន្តាអាននៅឈ្មោះអ្នកឧបត្ថម្ភប្រាក់ទាំងនេះដូចតទៅសេចក្តីថ្លែងអំណរព្រះគុណនិងអរគុណចំពោះសប្បុរសជនចិត្តឆ្ងាយបានឧបត្ថម្ភថវិកាដល់សន្និសីទអន្តរជាតិរបស់សហព័ន្ធខ្មែរកម្ពុជាក្រោមស្ដីពីសិទ្ធិមនុស្សខ្មែរក្រោមនៅក្នុងប្រទេសវៀតណាមដែលនឹងរៀបចំឡើងនៅអាគារព្រឹទ្ធសភាបារាំងនាថ្ងៃសៅរ៍ទី2ខែមិថុនាឆ្នាំ2018នៅទីក្រុងប៉ារីសប្រទេសបារាំងនាមសប្បុរសជនចិត្តឆ្ងាយដែលមានរាយនាមដូចតទៅអ្នកស្រីសំសុខារំដួលស្វ័យរៀងនៅប្រទេសអាល្លឺម៉ង់ចំនួន100ដុល្លារលោកសឿងសារំនិងអ្នកស្រីមុំសុកឆេងជាប្រធានសាខាសហព័ន្ធខ្មែរកម្ពុជាក្រោមប្រចាំរដ្ឋកូឡូរ៉ាដូសហរដ្ឋអាមេរិកចំនួន300ដុល្លារវត្តសូរិយារាំងសីខ្មែរក្រោមនៅទីក្រុងភីឡាដែលហ្វ្យារដ្ឋផេនស៊ីវ៉ានីសហរដ្ឋអាមេរិកចំនួន3000ដុល្លារអ្នកស្រីកែវរស្មីហៅកែវកញ្ញានិងគ្រួសារជាប្រធានស្ត្រីនៃសហព័ន្ធខ្មែរកម្ពុជាក្រោមប្រចាំខេត្តអនតារីយ៉ូប្រទេសកាណាដាចំនួន100ដុល្លារកាណាដាអ្នកស្រីលឹមរិននៅទីក្រុងតូរ៉នតូខេត្តអនតារីយ៉ូប្រទេសកាណាដាចំនួន50ដុល្លារកាណាដាសមាជិកសមាជិកានៃសាខាសហព័ន្ធខ្មែរកម្ពុជាក្រោមប្រចាំខេត្តអនតារីយ៉ូប្រទេសកាណាដាជួបជុំគ្នានៅគេហដ្ឋានលោកកឹមសារ៉ានិងអ្នកស្រីថាច់សុជាតានៅទីក្រុងតូរ៉នតូចំនួន300ដុល្លារកាណាដាលោកកឹមសខននិងគ្រួសារនៅទីក្រុងតូរ៉នតូខេត្តអនតារីយ៉ូប្រទេសកាណាដាចំនួន100ដុល្លារកាណាដាជួយដល់ឧបត្ថម្ភវិទ្យុសំឡេងកម្ពុជាក្រោម VOKK លោកតូវិធីនិងគ្រួសារនៅទីក្រុងតូរ៉នតូខេត្តអនតារីយ៉ូប្រទេសកាណាដាចំនួន100ដុល្លារលោកកឹមរមនីនិងគ្រួសារនៅទីក្រុងភ្នំពេញប្រទេសកម្ពុជាចំនួន100ដុល្លារលោកថាក់តូនិងអ្នកស្រីថាក់ធីកំហ្វៀងនៅរដ្ឋ North Carolina សហរដ្ឋអាមេរិកចំនួន100ដុល្លារព្រះដៃព្រះគុណសឹងយើងរតនាគង់នៅវត្តខេមរៈរាំងសេទីក្រុង San Jose រដ្ឋ California សហរដ្ឋអាមេរិកចំនួន200ដុល្លារបុគ្គលិកវិទ្យុសំឡេងកម្ពុជាក្រោមនិងទូរទស្សន៍ប្រៃនគរនៅទីក្រុង San Jose រដ្ឋ California សហរដ្ឋអាមេរិកចំនួន100ដុល្លារលោកចៅសេរីនៅទីក្រុង Olympia រដ្ឋ Washington State សហរដ្ឋអាមេរិកចំនួន1000ដុល្លារកូនចៅលោកធំប្រធាចារ្យចៅរៀបនៅទីក្រុង Tacoma រដ្ឋ Washington State សហរដ្ឋអាមេរិកចំនួន500ដុល្លារលោកថាច់សុងនិងគ្រួសារនៅទីក្រុង Tacoma រដ្ឋ Washington State សហរដ្ឋអាមេរិកចំនួន500ដុល្លារលោកតាំងឡាតនិងគ្រួសារនៅទីក្រុង Tacoma រដ្ឋ Washington State សហរដ្ឋអាមេរិកចំនួន500ដុល្លារលោកថាច់អាយនិងគ្រួសារនៅទីក្រុង Tacoma រដ្ឋ Washington State សហរដ្ឋអាមេរិកចំនួន300ដុល្លារលោកលឹមតែមនិងគ្រួសារនៅទីក្រុង Tacoma រដ្ឋ Washington State សហរដ្ឋអាមេរិកចំនួន200ដុល្លារលោកញៀងអ៊ុងនិងគ្រួសារនៅទីក្រុង Tacoma រដ្ឋ Washington State សហរដ្ឋអាមេរិកចំនួន200ដុល្លារលោកលឹមតូនិងគ្រួសារនៅទីក្រុង Tacoma រដ្ឋ Washington State សហរដ្ឋអាមេរិកចំនួន200ដុល្លារលោកថាច់សមីនិងគ្រួសារនៅទីក្រុង Tacoma រដ្ឋ Washington State សហរដ្ឋអាមេរិកចំនួន100ដុល្លារលោកសឹងលីននិងគ្រួសារនៅទីក្រុង Tacoma រដ្ឋ Washington State សហរដ្ឋអាមេរិកចំនួន100ដុល្លារលោកសឿងសាងនិងគ្រួសារនៅទីក្រុង Tacoma រដ្ឋ Washington State សហរដ្ឋអាមេរិកចំនួន50ដុល្លារលោកថាក់ថានិងគ្រួសារនៅទីក្រុង Tacoma រដ្ឋ Washington State សហរដ្ឋអាមេរិកចំនួន30ដុល្លារលោកជ័យសំណាងនៅទីក្រុង Melbourne ប្រទេសអូស្ត្រាលីចំនួន150ដុល្លារអូស្ត្រាលីសន្និសីទអន្តរជាតិស្ដីពីសិទ្ធិមនុស្សខ្មែរក្រោមនៅក្នុងប្រទេសវៀតណាមរៀបចំឡើងដោយសហព័ន្ធខ្មែរកម្ពុជាក្រោមអង្គការប្រជាជាតិនិងប្រជាជនគ្មានតំណាង UNPO និងសមាជិកប្រតិភិបារាំងវាគ្មិនបរទេសសំខាន់ៗរួមមានបណ្ឌិត Philip Tyler មកពីប្រទេសអូស្ត្រាលីជាអ្នកសរសេរសៀវភៅប្រវត្តិសាស្ត្រកម្ពុជាក្រោមលោក Phil Robertson ជានាយករងប្រចាំតំបន់អាស៊ីនៃអង្គការឃ្លាំមើលសិទ្ធិមនុស្សលោក Joseph Cooper ជានាយកវិជាស្ថានសិទ្ធិមនុស្សរដ្ឋ Hawaii និងជាទីប្រឹក្សាជាន់ខ្ពស់របស់សហព័ន្ធខ្មែរកម្ពុជាក្រោមអ្នកស្រី Tina Mofort ជាអ្នកវិភាគនយោបាយជាន់ខ្ពស់ប្រចាំតំបន់អាស៊ីបូព៌ានៃគណៈកម្មការសហរដ្ឋអាមេរិកទទួលសេរីភាពសាសនាអន្តរជាតិ USCRIF និងមន្ត្រីអង្គការប្រជាជាតិនិងប្រជាជនគ្មានតំណាង UNPO
និងសមាជិកប្រឹក្សាភិបាលរាងជាច្រើនរូបទៀតអាស្រ័យហេតុនេះតាងនាមនាយកដ្ឋានព័ត៌មាននៃសហព័ន្ធខ្មែរកម្ពុជាក្រោមសូមអំពាវនាវដល់សមាជិកសមាជិកានិងអ្នកគាំទ្រសហព័ន្ធខ្មែរកម្ពុជាក្រោមនៅជុំវិញពិភពលោកចូលរួមឧបត្ថម្ភថវិកាដើម្បីជំរុញឲ្យសន្និសីទអន្តរជាតិស្ដីពីសិទ្ធិមនុស្សខ្មែរក្រោមនៅប្រទេសបារាំងនាថ្ងៃទី2ខែមិថុនាឆ្នាំ2018ខាងមុខនេះទទួលបានជោគជ័យជាប្រវត្តិសាស្ត្រព័ត៌មានបន្ថែមសូមព្រះដៃព្រះគុណនិងលោកលោកស្រីតាក់ទងព្រះដៃព្រះគុណសឹងយើងរតនាប្រធាននាយកដ្ឋានព័ត៌មាននៃសហព័ន្ធខ្មែរកម្ពុជាក្រោមតាមទូរស័ព្ទលេខ408 550 5060ឬតាមប្រអប់សម្បត្តិ KKS PO Box 52201 San Jose California 95122 USA សមាជិកជាន់ខ្ពស់របបកុម្មុយនីសវៀតណាមចង់ឲ្យលោកហ៊ុនសែនចុះចេញពីតំណែងសមាជិកជាន់ខ្ពស់របបកុម្មុយនីសវៀតណាមបានសម្ដែងអារម្មណ៍មិនពេញចិត្តទៅនឹងទង្វើលោកហ៊ុនសែននិងរបបក្រុងភ្នំពេញបច្ចុប្បន្នដែលបានងាកទៅរកមហាអំណាចចិននិងបានចាប់បញ្ជូនជនអន្តោប្រវេសន៍វៀតណាមខុសច្បាប់ចេញពីកម្ពុជាជាបន្តបន្ទាប់អត្ថបទកាសែត Online Asia Times ដាក់ចំណងជើងថាលោកហ៊ុនសែនកំពុងប្រឈមមុខនឹងការបាត់បង់សម្ព័ន្ធមិត្តចាស់របស់ខ្លួនផ្សាយកាលពីថ្ងៃទី27ខែមីនាសរសេរថាប្រភពពីក្នុងជួរមន្ត្រីរបបលោកហ៊ុនសែនបានទម្លាយថានៅក្នុងកិច្ចប្រជុំបិទទ្វារមួយកាលពីខែវិច្ឆិកាឆ្នាំ2017កន្លងទៅនៅប្រទេសវៀតណាមមន្ត្រីជាន់ខ្ពស់បកកុម្មុយនីសវៀតណាមបានសម្ដែងការមិនពេញចិត្តហើយថែមទាំងបានប្រាប់ទៅលោកហ៊ុនសែនថាត្រូវចុះចេញពីតំណែងក្រោយការបោះឆ្នោតខែកក្កដាខាងមុខនេះប្រភពដែលស្និទ្ធនឹងមន្ត្រីជាន់ខ្ពស់ក្នុងជួរគណៈបកប្រជាជនកម្ពុជាត្រូវបានកាសែតដែលមានមូលដ្ឋាននៅក្នុងក្រុងហុងកុងនេះស្រង់ប្រសាសន៍ថាវៀតណាមបានប្រាប់ទៅលោកហ៊ុនសែនដោយត្រង់ត្រង់និងមិនមែនជាបែបការទូតថាលោកហ៊ុនសែនបានកាន់អំណាចយូរពេកហើយហើយថាដល់ពេលវេលាដែលលោកត្រូវចុះចេញពីអំណាចហើយប្រភពពីមន្ត្រីដដែលនោះបន្តថាបញ្ហាចម្បងចំនួន2ដែលធ្វើឲ្យវៀតណាមមានការខឹងសម្បារនឹងលោកហ៊ុនសែនកាន់តែខ្លាំងនោះគឺទី1ការដែលលោកហ៊ុនសែនងាកទៅអោបក្រសោបមហាអំណាចចិនកាន់តែខ្លាំងនិងទី2ការចាប់បញ្ជូនពលរដ្ឋវៀតណាមដែលរស់នៅខុសច្បាប់ចេញពីកម្ពុជាមកកាន់ប្រទេសវៀតណាមវិញកាសែត Asia Times គូបញ្ជាក់ថាប្រភពក្នុងជួរគណៈបកប្រជាជនកម្ពុជាដែលមានចំណងស្និទ្ធនឹងវៀតណាមបានបញ្ជាក់អំពីចំណុចនោះថាពិតជាមានការលើកឡើងដូច្នោះមែនកាសែត ដែលនេះក៏បានស្រង់ប្រភពមួយផ្សេងទៀតដែលបានអះអាងថាវៀតណាមមិនយល់ស្របនឹងវិធីដែលលោកហ៊ុនសែនបានសម្រេចរំលាយចោលគណៈបកប្រឆាំងគឺគណៈបកសង្គ្រោះជាតិដែលបណ្ដាលឲ្យរបបដឹកនាំសព្វថ្ងៃក្លាយជារបបឯកបកប្រភពថាវៀតណាមបារម្ភថាការបោះឆ្នោតជាតិខែកក្កដាខាងមុខនេះនឹងក្លាយជារឿងរ៉ាវដ៏អាម៉ាស់មួយសម្រាប់ពិភពលោកហើយថារបបក្រុងភ្នំពេញនឹងត្រូវបានដាក់ឲ្យនៅឯកាពីអន្តរជាតិនៅក្រោយការបោះឆ្នោតខាងមុខនេះអតីតកម្មាភិបាលខ្មែរក្រហមលោកហ៊ុនសែនធ្លាប់ជាសម្ព័ន្ធមិត្តចាក់ទឹកមិនលិចនិងមានសម្ព័ន្ធភាពពិសេសជាមួយរបបក្រុងហាណូយក្រោយពេលដែលលោកត្រូវបានប្រទេសវៀតណាមលើកបន្ទប់ឲ្យឡើងកាន់អំណាចក្រោយពេលផ្ដួលរលំទៅនៃរបបខ្មែរក្រហមកាលពីចុងទសវត្សរ៍ទី70និងដើមទសវត្សរ៍ទី80កាលពីពេលថ្មីៗនេះលោកហ៊ុនសែនធ្លាប់ចោទសួរទៅវៀតណាមពីភាពស្មោះត្រង់នឹងគណបកប្រជាជនកម្ពុជាក្រោយរូបភាពជួបគ្នារវាងលោកសមរង្ស៊ីនិងមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលវៀតណាមត្រូវបានផ្សព្វផ្សាយនៅតាមបណ្ដាញសង្គមរួចមកសហព័ន្ធខ្មែរកម្ពុជាក្រោមដែលមានមូលដ្ឋាននៅសហរដ្ឋអាមេរិកបានជំរុញរដ្ឋាភិបាលក្រុងវ៉ាស៊ីនតោនដាក់សម្ពាធដល់រដ្ឋាភិបាលទីក្រុងហាណូយបញ្ឈប់ការធ្វើទុកបុកម្នេញមកលើព្រះសង្ឃខ្មែរក្រោមនិងការយាយីផ្នែកនយោបាយមកលើសកម្មជនខ្មែរក្រោមដល់ទីទៀតលោកតាំងសារ៉ាដានៃវັດឈូអាស៊ីសេរីបានសម្ភាសលោកប្រាក់សេរីវុឌ្ឍប្រធានប្រតិបត្តិសហព័ន្ធខ្មែរកម្ពុជាក្រោមជុំវិញរឿងនេះហើយវັດឈូសំឡេងកម្ពុជាក្រោមសូមលើកយកមកចាក់ផ្សាយឡើងវិញដែលមានខ្លឹមសារដើមទាំងស្រុងដូចតទៅបាទជំរាបសួរលោកប្រាក់សេរីវុឌ្ឍបាទជំរាបសួរបាទបាទតើជំនួបរបស់លោកជាមួយនឹងមន្ត្រីការបរទេសរបស់សហរដ្ឋអាមេរិកកាលពីម្សិលមិញនេះតើបានលទ្ធផលជាផ្លែផ្កាអីយ៉ាងណាដែរបាទបាទបានលទ្ធផលច្រើនគួរសមដែរខ្ញុំបានជួបមន្ត្រីរដ្ឋការគេប្រហែលជា5នាក់ក្នុង5នាក់ហ្នឹងមានអ្នកស្រីមួយឈ្មោះ Denise Taylor ក្រសួងការបរទេសទី2អ្នកស្រី Victoria Thoman ទី3គឺលោក Drew Basile លោក Drew Basile តាមពិតគាត់ជាអ្នកឯកទេសជំនាញការខាងផ្នែកកិច្ចការព្រះរាជាណាចក្រកម្ពុជាបាទ
ដោយសារពេលខ្ញុំទៅជួបរឿងបញ្ហាខ្មែរក្រមជារឿងកិច្ចការរបស់ប្រទេសវៀតណាមពួកដីយើងយូនវាយកតោះចឹងទៅប៉ុន្តែអ្នកជំនាញការខាងផ្នែកកិច្ចការវៀតណាមហ្នឹងគេមានបេសកកម្មទៅក្រៅទៅអញ្ចឹងបើគេបញ្ជូនអ្នកឯកទេសខាងកិច្ចការកម្ពុជាហ្នឹងបេសកលោកធ្លាប់ដឹងរឿងនៅស្រុកយូនដែរមកជំនួសលោកបេសៀលលោកឌ្រូបេសៀលបាទបាទក្រៅហ្នឹងមាន2អ្នកទៀតដែលខ្ញុំអត់ស្គាល់មកខ្ញុំអត់មានបាន business card គេបាទតើចំនួនរបស់លោកជាមួយនឹងមន្ត្រីការបរទេសរបស់សហរដ្ឋអាមេរិកតើខាងសហរដ្ឋអាមេរិកគេបានសន្យាអីយ៉ាងណាខ្លះជាមួយនឹងក្រុមរបស់លោកនោះបាទបាទទីមួយខ្ញុំបានលើកយករឿងយើងទៅនិយាយបញ្ហាសាសនាបញ្ហាសិទ្ធិសេរីភាពបញ្ហាសាសនារឿងប្រសងយើងដែលនៅជាប់ពន្ធនាគារនៅប្រទេសវៀតណាមបដាជគុណថាច់ធឿងថាច់ធឿងបាទថាច់ធឿងដោយសារប្រឆាំងរដ្ឋបាលវៀតណាមមិនព្រមឈប់ក្នុងការបង្រៀនភាសាខ្មែរនៅតាមវត្តរាមនៅវត្តតសេកសរិទ្ធសេកនៅក្នុងខេត្តក្លៀងដល់ចឹងទៅគេចាប់លោកផ្សឹកដូចខ្ញុំបានជម្រាបពីលើកមុនចឹងបាទបាទហើយគេបង្ខំឲ្យបដិជ្ជគុណលីវនីដែលជាបច្ចតការវត្តសរិទ្ធសេកហ្នឹងចាប់ផ្សឹកប្រសងបដិជ្ជគុណថាច់ធឿនតែលោកលីវនីមិនព្រមគេចាប់លោកផ្សឹកដូចគ្នាដាក់គុកលោក4ឆ្នាំលោករួចប្រពន្ធធនាគារជាប់4ឆ្នាំពីឆ្នាំ2013ដល់ឆ្នាំ2017ខែឧសភានឹងលោកចំណាយករណីលោកលីនីលោកលីនីពេលសឹកហើយលោកទាបុះឡើងវិញពីពួយកើនៅក្នុងគុកឪពុកលោកតែសុំគេដោះពីគុកដោះកូនគេមិនអោយលោកឈឺចាប់ទេឪពុកក៏ស្លាប់បាត់បង់ជីវិតទៅឈឺចឹងតែគុណលីនីបានសន្យាថានឹងបុះសងគុណឪពុកដល់បុះមកវិញបុះវាមិនអោយបុះទៀតពីបញ្ជូននគរបាលមកឆាចៅកំតិកកំទីមិនអោយពិធីបុះនេះនឹងឡើងវិញអញ្ចឹងលោកសពថ្ងៃហ្នឹងវាបញ្ជូនពួកចារកិច្ចវានឹងនគរបាលតាមក្លំមើលគ្រប់ជំហានហើយលោកមានការសេចក្តីក្លាហានខ្ញុំសូមជ្រាបឱកាសនេះសរសើរមិនខ្លាចជាដាច់ខាតអញ្ចឹងហើយលោកចេះ Facebook អីបញ្ជូនព័ត៌មាននៅក្រៅប្រាប់ប្រពន្ធលោកដឹងកិច្ចការលោកហ្នឹងហើយខ្ញុំបានយករឿងថាគាត់អសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិតាមផ្នែក Facebook ប្រាប់ពិភពលោកវាបញ្ជូនពួកនគរបាលមកតាមយាយីគ្រប់កន្លែងរឿងមួយសូមឲ្យគេជួយដោះលោកឯទី2បដិជនថាច់ទឿនៅក្នុងគុកនៅឡើយទេក្នុងពេលជាមួយគ្នាទៅកំពុងប្រឈមទៅនឹងការជាប់ពន្ធនាគារប្រមាណឆ្នាំដែរលោកបដិជនថាច់ទឿជាប់6ឆ្នាំឆ្នាំ2013ដោយលោកលីវនីប្រហែលជាត្រូវឡើងក្នុងខែឆ្នាំ2019និងឆ្នាំ2020ចន្លោះហ្នឹងបាទបដិជនថាច់ទឿហ្នឹងបាទថាច់ទឿបាទបាទប៉ុន្តែដូចថាតើការដែលលើកឡើងដូចនេះជាមួយនឹងមន្ត្រីនៃក្រសួងការបរទេសទទួលបន្ទុកខាងផ្នែកអន្តរសាសនាការពីម្សិលមិញតើសហរដ្ឋអាមេរិកគេបង្ហាញចំហនៅក្នុងការជួយឬក៏ដាក់សម្ពាធយ៉ាងណាដែរដើម្បីឲ្យរដ្ឋាភិបាលក្រុង Washington ធ្វើការឲ្យរដ្ឋាភិបាលក្រុង Hanoi ធ្វើការដោះលែងបដិជនថាច់ធឿងដែលកំពុងជាប់ឃុំឃាំងនោះបាទក្រសួងការបរទេសអាមេរិកគេនឹងធ្វើសេចក្តីរាយការណ៍អំពីការរំលោភសិទ្ធិមនុស្សនៅជុំវិញពិភពលោកទៅតាមទ្វីបមួយមួយចំណែករឿងកិច្ចការវៀតណាមឬកម្ពុជាក្រោមនោះគេនឹងបញ្ចូលរឿងខ្មែរក្រោមក្នុងកិច្ចការរំលោភសិទ្ធិនៅវៀតណាមនោះហើយសេចក្តីរាយការណ៍ពីក្រសួងកាវទីគេយកជាផ្លូវការសម្រាប់ឲ្យក្រសួងផ្សេងផ្សេងជាពិសេសក្រសួងខាងផ្នែកគេហៅថា United States Trade Representative គឺកម្ពុជាជាមួយជួយដល់ពីពួកហ្នឹងអាចមានបញ្ហាគំនិតសេដ្ឋកិច្ចទៅលើរដ្ឋាភិបាលវៀតណាមក្នុងរឿងចំនួនចិញ្ចាពួកយួនបច្ចេកញរបស់មលុកសង្គមអាមេរិកច្រើនយើងប្រើមជ្ឈបាយតាមផ្នែកការទូតយ៉ាងហ្នឹងបាទប៉ុន្តែតើការដែលដាក់សម្ពាធនឹងដាក់សម្ពាធយ៉ាងម៉េចទៅបើសិនជាសប្តាហ៍នេះដោយថាសហរដ្ឋអាមេរិកនិងរដ្ឋាភិបាលវៀតណាមនឹងមានការតំណាក់តំណងបង្កើនតំណាក់តំណងគ្នាខាងវិស័យពាណិជ្ជកម្មផងវិស័យការទូតជាមួយគ្នាយ៉ាងខ្លាំងនឹងបាទតើលោកមានជំនឿជឿចិត្តយ៉ាងណាដែរជំវិញការអន្តរាគមន៍របស់សហរដ្ឋអាមេរិកដើម្បីឲ្យរដ្ឋាភិបាលវៀតណាមគោរពតាមការចង់បានរបស់អាមេរិកនឹងបាទយើងវានៅក្នុងគំនិតពីអមេរិកថា caught between a rock and hard place ទី1យុទ្ធសាស្ត្រសហរដ្ឋអាមេរិកគឺរឿងទប់ទល់ឥទ្ធិពលវៀតទីនៃប្រទេសចិនដីគោកដល់អញ្ចឹងប្រទេសជុំវិញប្រទេសចិនហ្នឹងក្នុងហ្នឹងមានប្រទេសវៀតណាមផងដែលជាសត្រូវរបស់ចិនហ្នឹងសហរដ្ឋអាមេរិកបង្ខំចិត្តត្រូវតែជួយប្រទេសវៀតណាមពង្រឹងកម្លាំងសេដ្ឋកិច្ចយោធាដើម្បីធ្វើជារបាំងទប់ឥទ្ធិពលចិនប៉ុន្តែចំពោះខ្មែរក្រោមរឿងយើងវានៅរឿងមួយផ្នែកទៀតគឺយួនគៀបសង្កត់យើងតោះអញ្ចឹងតែគៀបសង្កត់ដដាគៀបសង្កត់ទាំងទៅផលប្រយោជន៍សហរដ្ឋអាមេរិកសប្តាហ៍គេមើលទៅយួនវាសំខាន់ជាងរឿងខ្មែរក្រមប៉ុន្តែយើងនៅសង្ឃឹមថាប្រទេសនេះជាប្រទេសបៃតងសេរីភាពនិងប្រជាធិបតេយ្យនយោបាយសហរដ្ឋអាមេរិកផ្លាស់ប្ដូរដូចយើងដូរខោតំណប់ឬស្រោមជើងអញ្ចឹងមិនមែននៅមួយជីវិតដល់ការដូរនយោបាយអាចទៅមុខនឹងការផ្លាស់ប្ដូរពីព្រួយលោកប្រធានាធិបតី Donald Trump គាត់ជាអ្នកសេដ្ឋកិច្ច
ដូច្នេះផែនការសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកទាំងធំជាងគេគឺជាមួយប្រទេសចិនមិនមែនជាមួយប្រទេសជួនទេបាទដូច្នេះហើយថ្ងៃក្រោយអាចលោកដូណាល់ត្រាំជាមួយនឹងប្រធានដីស៊ីជីនពីងនេះការភាគរបស់ខ្ញុំផ្ទាល់អាចទូជលោកប្រធានដីរីឆាដនិកសុនជាមួយលោកប្រធានម៉ៅសេតុងដោយសារគេឲ្យពីអង់គ្លេសថា the enemy of my enemy is my friend ដូច្នេះត្រូវបងដូច្នេះថ្ងៃក្រោយបើសិនស្ថានភាពតានតឹងរឿងសហរដ្ឋអាមេរិកជាមួយនឹងប្រទេសរុស្ស៊ីដែលជារឿងមួយនៃសហរដ្ឋមានបារម្ភជាងប្រទេសចិនទៅទៀតបើសិនលោកវ្លាឌីមៀពូទិនហ្នឹងកាន់អំណាច4ឆ្នាំមកទៀតមានអធិបុលគៀបសង្កត់សហរដ្ឋអាមេរិកនៅអឺរ៉ុបខាងកើតអឺរ៉ុបខាងលិចនៅភូមិពិភពលោកដូច្នេះសហរដ្ឋអាមេរិកបង្ខំចាត់ផាយទៅចៃដៃចិនដោយចំនួនសង្គ្រាមត្រជាក់ទៀតណាបាទព្រោះចិនមិនអាចមកឈ្លានពានសហរដ្ឋអាមេរិកបានប៉ុន្តែរុស្ស៊ីព្រមដានចော့អាឡាស្កានៅអឺរ៉ុបខាងលិចខាងកើតបាទតែចឹងហើយរឿងសំខាន់ដូច្នេះថ្ងៃមុខអាចចៃដនសហរដ្ឋអាមេរិកអាចតតប្រទេសវៀតណាមចោលដើម្បីទៅតោងចិនដើម្បីសម្រួលគ្នាហើយផ្លូវជុំសមុទ្រជុំសមុទ្រចិនខាងផៃខាងត្បូងផៃត្រូវសម្រួលគ្នាដើម្បីបើសិនជាចិនអាមេរិកខំគ្នាអ្នកដែលចំណេញទាំងពីរហ្នឹងគឺប្រុស៊ីបាទរឿងនឹងហើយរឿងខ្មែរក្រមវាអាចមានរឿងមួយទៀតទៅមុខបាទគេថាត្រីងៀតឆ្លៀតបងបាទបើស្ថានភាពអន្តរជាតិហុចមកយើងមិនអាចមើលឃើញអ្នកណាមួយដែលសង្កេតថាដូចខ្ញុំបាទផ្ទាល់តែជាប់សម័យវាប៉ុលពតបាទខ្មែរទាំងអស់ជឿថាបានរួចពីសម័យប៉ុលពតបានសេរីភាពមករស់នេះតើជនជាតិរុស្ស៊ីដែលជាប់រស់នៅក្នុងរបបកុម្មុយនីសប្រទេសរុស្ស៊ីពីឆ្នាំ1917ពេលលោកវ្លាឌីមៀរលោកលេនីនកាន់កាប់មកធ្លាក់សម័យលោកកូបាឆូវ70ឆ្នាំជាងគ្មានណាមុននឹកសម័យទេដូច្នេះចំពោះខ្មែរក្រោមបើយកអសង្គមស្រុកយើងទៅជាចម្បាបើតែបើយើងមានសង្គមទេខ្ញុំជាប់សម័យប៉ុលពតដូចជនជាតិរុស្ស៊ីឬជនជាតិអឺរ៉ុបកើតនៅសម័យកុម្មុយនីសនៅសម័យជនជាតិវាអាចផ្លាស់ប្ដូរពុយពីពលរដ្ឋមិនអាចនៅដដែលបានទេដូច្នេះចក្រានសង្គមប៉ុន្តែយើងមិនចេះតែដេកមានសង្គមយល់សោះទេត្រូវប្រឹងខ្លួនឯងពាក្យអង់គ្លេសគេថាយើងរាល់ថ្ងៃម្នាក់ម្នាក់សិតតាមចាប់យល់សោះ we chase the dream all the time most of the time we cannot catch it but one time we may have chance to catch it យើងតាមចាប់ទៅចាប់ខុសគ្នានេះខាតប៉ុន្តែថ្ងៃមួយចាប់អាសក្តីសម័យបានតែការពិតយើងអាចមានសេរីភាពបាទសំខាន់នៅពេលដែលយើងនៅមានសង្ឃឹមគឺយើងអាចនៅមានការតស៊ូមិនអញ្ចឹងបាទបើអស់សង្ឃឹមយើងត្រូវស្លាប់ដូច្នេះមានទាំងហើមដកទៅមានសង្ឃឹមបាទលោកប្រាសរិយវុឌ្ឍពាក់ព័ន្ធទៅនឹងបញ្ហានៅកម្ពុជាក្រោមតើលោកអាចរៀបរាប់ខ្លះបានទេអំពីបច្ចុប្បន្នភាពនៃការរំលោភសិទ្ធិនៅទីនោះតើកំពុងតែមានភាពញោមញីកំពុងតែមានការគាបសង្កត់យ៉ាងណាដែរពីអាជ្ញាធរវៀតណាមនៅទីនោះបាទខ្ញុំនិយាយដោយស្មោះត្រង់ស្វែងស្បិតតែខ្ញុំប្រឆាំងរដ្ឋាភិបាលវៀតណាមខ្ញុំអត់ប្រកាន់ពូជសាសន៍ទេសហព័ន្ធខ្មែរកម្មក្រមអត់ប្រឆាំងប្រកាន់ពូជសាសន៍ស្អប់ជនជាតិយួនទេប៉ុន្តែយើងប្រឆាំងនឹងនយោបាយគៀបសង្កត់បំផ្លាញពូជសាសន៍ខ្មែរក្រមដូច្នេះយើងតវ៉ាទៅរឿងនយោបាយទេក្នុងពេលថ្មីថ្មីរយៈពេលមួយឆ្នាំពីរឆ្នាំនេះយើងឃើញមានការធូរស្រាលយើងត្រូវនិយាយការពិតបាទមិនចេះតែចោលទាំងអស់ទេកន្លែងខ្លះក៏តាំងតែងកន្លែងខ្លះក៏ធូរស្រាលឧទាហរណ៍រឿងបញ្ហានៅវត្តមេពាំងក្នុងខេត្តព្រះតាពាំងដែលគ្រួសារយួនមកយកដីវត្តធ្វើផ្ទះសម្បែងខ្លួនឯងយើងទៅការទៀនទាតវ៉ាទាំងបងប្អូនខ្មែរក្រមប្រសងនៅកម្ពុជាក្រមក្នុងខេត្តព្រះតាពាំងផងការតវ៉ាពីខាងក្រៅតាមរយៈរដ្ឋាភិបាលសហរដ្ឋអាមេរិកតាមរយៈសភាអឺរ៉ុបពួកខ្ញុំបានទៅធ្វើការទៀនទានៅសភាអឺរ៉ុបនៅទីក្រុងប្រ៊ុយសែលអញ្ចឹងទៅហើយលោកប្រធានដីដូណាល់ត្រាំតែងតែជួបប្រធានដីនឹងនាយករដ្ឋមន្ត្រីពីវៀតណាមក្នុងការប្រជុំអេប៉ិចនៅទីក្រុងដាណាងទាំងអស់ហ្នឹងហើយអាចំហាយសម្ពាធជុំវិញហ្នឹងហើយវាធ្វើឲ្យរដ្ឋាភិបាលវៀតណាមហើយគេមានសម្ពាធមួយទៅក្នុងជនជាតិគេហ្នឹងយួនរើចាញ់អស់ពីក្នុងវត្តគាត់ទាំងភ្នោខ្មោចដូនចតាចាញ់អស់តែជារឿងមួយមិនគួរឲ្យជឿប៉ុន្តែយើងបើគេឃើញពធូអញ្ចឹងយើងត្រូវឆ្លើយថាពធូដែរប៉ុន្តែរឿងខ្លះទៀតដែលឃើញការទូស្រាលឲ្យមានពង្រៀនសខ្មែរនៅកន្លែងខ្លះមានចែកផ្ទះរបបដែលគេសង់ឲ្យហ្នឹងមិនមែនតែទេរដ្ឋាភិបាលយួនចាត់ល្អមកចែកផ្ទះសម្បែងឲ្យខ្មែរធ្វើល្អខ្មែរតែសារសម្ពាធពីខាងក្រៅយើងតបាទៅធនាគារពិភពលោកទៅ IMF International Monetary Fund World Bank ទៅ State Department ទៅគ្រប់កន្លែងទាំងអស់ទាំងអស់ហ្នឹងហើយយួនវាគិតថាបើចាប់ប្រដាជនទឹមសខននិងប្រដាជនទឹមមឿនយ៉ាញ់តូនឬទូកប្រសងដល់ទីគេដាក់គុក5 6អង្គហ្នឹងខាត5 600លានដុល្លារជុំការវាអត់ចង់ប្រថុយទេបានពីតិចលែងទាំងទឹះតលដូច្នេះយើងក៏ត្រូវតបាបើសិនជាយើងមិនធ្វើយើងងាប់ផុតពូជអស់ដីអស់សញ្ជាតិត្រង់ចំណុចនេះខ្ញុំចង់ឲ្យលោកប្រៀបធៀបថាតើ
ការដឹកនាំរបស់រដ្ឋាភិបាលវៀតណាមដែលលោកមានប្រសាសន៍ថាមានការគាបសង្កត់ពីសហគមន៍អន្តរជាតិឃើញថាមានការបន្ធូរបន្ថយបើប្រៀបធៀបបញ្ហានេះទៅកម្ពុជាវិញតើលោកមើលឃើញមានភាពខុសគ្នាយ៉ាងម៉េចដែរបាទប្រទេសវៀតណាមទៅកម្ពុជាប្រទេសវៀតណាមខ្ញុំជឿថាសប្តាហ៍មានការបារម្ភរឿង3រឿងទី1ឥទ្ធិពលរបស់ចិនកាន់តែតាំងតែងមកលើប្រទេសវៀតណាមតែបើថារុស្ស៊ីជាមួយគ្នាដៃម្ខាងចាប់ដៃដៃម្ខាងទៀតកបិតកាន់រៀងខ្លួននឹងទី1បញ្ហាទី2ប្រទេសកម្ពុជាដីជាប់ប្រទេសវៀតណាមប្រជាពលរដ្ឋខ្មែរជាង10លាននាក់វិបត្តិសម្ពាធនយោបាយសពបែបយ៉ាងនៅប្រទេសកម្ពុជាហ្នឹងបងប្អូនខ្មែរទាំងអស់ហ្នឹងតែណាក៏សម្លឹងឃើញថាកាយដៃយួននៅជុំវិញហ្នឹងរដ្ឋាភិបាលយួនដូច្នេះរឿងជារឿងមួយហើយចិត្តបោះឆ្នោតខែកក្កដាឆ្នាំ2018នេះគណៈបកដែលមិនសប្បាយចិត្តនឹងគណៈបកកណ្ដាលអំណាចហ្នឹងជារឿងថានេះជារឿងផ្ទៃក្នុងប្រទេសកម្ពុជាប៉ុន្តែគេមើលទៅថាវាមានយួននៅពីក្រោយបាទឬនឹងបញ្ហាប្រទេសខ្មែរក្រោម7 8លានអ្នកនៅប្រទេសវៀតណាមដែលកម្ពុជាក្រោមដែលនៃសន្តោទលីមេគង្គហ្នឹងប្រទេសវៀតណាមសប្បាយទេមិនចង់មានសត្រូវច្រើនពេកទេពីខាងជើងប្រទេសចិនពីខាងលិចប្រទេសខ្មែរដែលនៃសន្តោដែលជាចង្រុកស្រូវធំវៀតណាមទៅវៀតណាមដឹកស្រូវទៅលក់លេខ2លេខ1ក្នុងពិភពលោកគឺសត្វតែខ្មែរក្រោមប្រសិនបើគៀបសង្កត់ដល់តាំងតៃមែនតើរឿងមួយវិបត្តិស្រុកខ្មែរវាអាចហៀចូលទៅស្រុកយួនដូចគេហៅថា Arab Spring ឥឡូវវាជា Cambodian Spring វាហៀមក complex ថាជនជាតិយួនគ្នាគេនោះក៏វាតាំងទ្រូងដូចតែយើងចឹងដែរអ្នកដែលមានកំណត់ស្រឡាញ់ភាពតបតៃសេរីភាពគេចង់តែរើបំរាស់ដូចគ្នានេះដូច្នេះហើយទាំងអស់នោះសប្តាហ៍ដូចតែសាំងតែចាំតែគុះចគុះចូលនេះបាទហើយយួនមកដួលមិនមែនដួលពីក្រៅមកដួលផ្ទៃក្នុងព្រោះរបបកុម្មុយនីសយួនមានកម្លាំងរឹងដូចដាច់ខាតក្នុងពេលធ្វើសង្គ្រាមរបបកុម្មុយនីសពេលមានសង្គ្រាមមឹងម៉ាត់ណាស់ពេលអត់សង្គ្រាមផុយរលួយពេលពុយពុករលួយអាពុករលួយស៊ីរុងទេក្នុងជំងឺមារីជំងឺមារីសុកយួនស៊ីដល់ថ្លាំប្រមាត់ណាស់នៅតែថ្ងៃទី7ឆ្កឹះមកបែកទាំងអស់ដូច្នេះជារឿងមួយយើងសង្ឃឹមហើយមិនមែនមានតែខ្មែរក្រោមទេជនជាតិម៉ុងតាញ៉ាជនជាតិតៃជនជាតិ53 54ជនជាតិនៅសុកយួនហើយជនជាតិយួនគ្នាគេហ្នឹងក៏គេឃើញប្រទេសសេរីនឹងជុំវិញគេនឹងគេលឿនដល់មុខយួនកុំមេះវាមិនដាច់ចង់អ្នកចេះទៅតើបាទបាទទន្ទឹមនឹងដូចថារដ្ឋាភិបាលយួនបានរដ្ឋាភិបាលវៀតណាមបានបន្ធូរបន្ថយខ្លះដែរទៅលើបញ្ហាសិទ្ធិសេរីភាពដល់ពលរដ្ឋខ្មែរកម្ពុជាក្រោមដោយមានការឲ្យបង្រៀនខ្លះបាទតិចតួចហ្នឹងសម្រាប់ប្រទេសកម្ពុជាវិញមានសេចក្តីរាយការណ៍ជាច្រើនថាមានការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរដូចជាការរំលាយគណៈបក្សសង្គ្រោះជាតិអីជាដើមដែលលោកបានដឹងហើយព័ត៌មាននៅជុំវិញទាំងអស់ហ្នឹងតើលោកយល់ថាបញ្ហានេះតើគួរតែមានការរដ្ឋាភិបាលកម្ពុជាគួរមានការឆ្លាតវៃយ៉ាងណាដែរដើម្បីបន្ថយសម្ពាធពីសហគមន៍អន្តរជាតិដែលអាចនឹងប្រឈមមុខនៅក្នុងការដាក់របស់អន្តរជាតិនៅពេលខាងមុខហ្នឹងប្រសិនបើមិនមានដូចថាការដោះស្រាយទៅលើវិបត្តិនយោបាយហ្នឹងបាទក្នុងនាមពួកយើងខ្ញុំជាខ្មែរកម្ពុជាក្រោមប្រទេសកម្ពុជានឹងគឺជាជំរកមួយដ៏ល្អជួយសង្គ្រោះពួកយើងខ្ញុំមានការវិបាកនៅកម្ពុជាក្រោមរត់ពីខ្លួនមកប្រទេសកម្ពុជាខ្មែរគ្នាឯងមិនថ្មិចភ្នែកទេទោះបីគ្មានកដាសស្នាមរស់នៅយ៉ាងហោចក៏គេមិនចាប់បញ្ជូនទៅវិញយើងខ្ញុំចង់ឃើញប្រទេសកម្ពុជាមានសន្តិភាពស្ថិរភាពនិងវឌ្ឍនភាពនៅទាំងសេដ្ឋកិច្ចទាំងសង្គមខ្ញុំសូមអំពាវនាវឆ្លៀតឱកាសនេះសូមសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនលោកអាយដាមសំរងស៊ីមេតាសម្រួលនយោបាយគ្នាពីព្រួយគ្មានអាណាឈ្នះគ្មានអាណាចាញ់អ្នកដែលចាំលេបខ្មែរទាំងមូលគឺប្រទេសយួននិងប្រទេសសៀមយើងទាំងអស់ដឹងគ្នាហើយខ្ញុំជឿថាខ្ញុំសង្ឃឹមច្បាស់ព្រោះទៅមុខលោកអាយដាមសំរងស៊ីនិងសម្ដេចហ៊ុនសែនត្រូវតែសម្រួលគ្នាពីព្រួយប្រទេសជប៉ុនសហគមន៍អឺរ៉ុបហើយទៅមុខទៀតផែសហរដ្ឋអាមេរិកហើយអង្គការសហជាតិកម្ពុជាសន្តិសុខត្រូវតែសម្រួលព្រោះប្រទេសខ្មែរនៅចំចំណុចយុទ្ធសាស្ត្រមួយគឺអាជុំសមុទ្រចិនត្បូងផ្លូវនីវាកប៉ាល់ដែលឆ្លងកាត់តាមជុំសមុទ្រត្បូងវាត្រូវកាត់ទៅសិង្ហបុរីច្រកម៉ាឡាកាចុះទៅមហាសមុទ្រឥណ្ឌាប្រទេសខ្មែរកំពុងផែកំពុងសោមនៅរៀមវានៅចំអាកន្ទុយនេះនឹងឯងក្បាលខេត្តតែខ្មៅណាទាំងអស់គ្នានឹងក៏មិនចង់ឲ្យមានបញ្ហាដែរគ្មានណាមួយចង់ឲ្យខ្មែរនៅក្នុងអន្តរជាតិមហាអំណាចទាំងចិនទាំងអាមេរិកគេមិនចង់ឲ្យខ្មែរណាមួយទៅខាងម្ខាងទៀតទេដូច្នេះសម្រួលទីផុតត្រូវតែជួយសម្រួលបញ្ហាខ្មែរជប៉ុនក៏ដូចគ្នាកប៉ាល់ដឹកចុះដូច្នេះខ្ញុំជឿថាទីបញ្ចប់ប្រទេសខ្មែរនឹងមានសន្តិភាពហើយលោកនាយរដ្ឋមន្ត្រីហ៊ុនសែនទីបំផុតគ្មានមជ្ឈបាយក្រៅពីនឹង
នៅពេលអន្តរជាតិគ្រប់កន្លែងគេអាចចរចាសម្របសម្រួលទៅហើយអារម្មណ៍សំខាន់ទៅព្រោះពួកគេយល់ថាខ្មែរវាលំមុំឆ្អែតចន់ក្នុងការបង្ហូរជាងនេះហើយខ្ញុំនិយាយនេះដោយស្មោះត្រង់ក្នុងការស្រឡាញ់ជាតិស្រឡាញ់ខ្មែរអត់ចង់គេងគណៈបពាជនឬបរណបកសង្គ្រោះជាតិបំផ្លាញនេះទៅវិញមកពួកអនាគតខំប្រយោជន៍គឺប្រយោជន៍ខ្មែរទាំងអស់គ្នាហើយចំពោះខ្មែរក្រោមមានខ្មែរក្រោមខ្លះគេទៅចូលរួមគណៈបកសង្គ្រោះជាតិឬចលនាសង្គ្រោះជាតិឬមួយក៏គណៈបពាជនអានឹងជាសិទ្ធិសេរីភាពរបស់ពលរដ្ឋម្នាក់ៗប៉ុន្តែចំពោះសហព័ន្ធខ្មែរកម្ពុជាក្រោមតើកើតនៅខ្មែរកម្ពុជាក្រោម Federation ឬ KKF គោលចំហរៀងច្បាស់ណាស់ច្បាស់លាស់ណាស់គឺយើងកិច្ចការយើងគឺទឹកដីកម្ពុជាក្រោមនៅក្នុងដែនដីសណ្ដទន្លេមេគង្គនៃប្រទេសវៀតណាមមិនមែននៅទន្លេបាសាក់ក្បាលថ្នល់កន្លោលេខ6នៅមួយក៏ឆ្នុកទ្រូប្រទេសកំពង់ឆ្នាំងទេដូច្នេះកុំអោយមានការយល់ច្រឡំអ្នកខ្លះចោទថាសហព័ន្ធមិនក៏មិនទៅគាំទ្រគណៈបកនេះគណៈបកនោះព្រោះយើងសំច្បាប់ by law នៅ Washington DC កិច្ចការគេសួររឿងនេះយើងថារឿងកម្ពុជាក្រោមកម្មក្រោមនៅកម្ពុជាក្រោមយើងមានមនុស្សចេតនាដូចតែគ្នារឿងប្រទេសកម្ពុជាប៉ុន្តែយើងចែកដាច់បើខ្ញុំជាអ្នកលោកដៃចូលរឿងប្រទេសកម្ពុជាបកប្រជាជនក្តោយបកសង្គ្រោះជាតិឬចលនាសង្គ្រោះជាតិមកដល់ថ្ងៃនេះសហព័ន្ធខ្មែរចាំក្រោមគ្មានលទ្ធភាពបានទៅជួបក្រសួងការបរទេសសហរដ្ឋអាមេរិកទៅជួបក្រសួងអន្តរសាសនានេះខ្ញុំមកជួបនេះដែរឬមួយក៏បានទៅប្រជុំនៅអង្គការយុត្តិធម៌នៅប្រ៊ុយសែលនៅបែលហ្ស៊ិកដោយសារយើងនៅប្រទេសវៀតណាមបើយើងថានេះគេថាអ្នកឯងទៅចរចាជាមួយលោកហ៊ុនសែនទៅរឿងទឹកដីកម្ពុជាដីកម្ពុជាបាត់ទៅលើយូនមិនមែនបាត់ទៅលើស្រុកខ្មែរទេបាទបាទលោកប្រាសសេរីវុឌ្ឍជាចុងក្រោយសំណួររបស់ខ្ញុំគឺថាតើអំពីកិច្ចប្រជុំរបស់លោកជាមួយនឹងអង្គការអន្តរជាតិដែលតំណាងឲ្យជនជាតិដើមដែលគ្មានតំណាងឬក៏គ្មានទឹកដីហ្នឹងនៅក្នុងប្រទេសទីក្រុងប្រ៊ុយសែលប្រទេសបែលហ្ស៊ិកកាលពីថ្ងៃសុក្រថ្ងៃសៅរ៍សប្តាហ៍កន្លងទៅនេះតើបានផលជាវិជ្ជមានជាផ្លែផ្កាយយ៉ាងណាដែរបាទបាទបានច្រើនក្រៅពីយករឿងកម្ពុជាក្រោមយើងតែនិយាយឲ្យអន្តរជាតិគេជួយហ្នឹងយើងមាននៅក្នុងហ្នឹងយើងជាគណៈកម្មការនយោបាយគេហៅថា UN PO Presidency Member គេឲ្យយើងចូលរួមក្នុងការសម្រេចចិត្តក្នុងការអនុម័តឲ្យជនជាតិដទៃទៀតគេសុំចូលសមាជិកយើងនៅជុំវិញភពលោកហ្នឹងនិងជនជាតិដើមបាត់ដុកដីហើយហ្នឹងរឿងបញ្ហាថវិកាព្រោះមានជំនួយមួយចំនួនពីសហគមន៍អឺរ៉ុបមកអង្គការហ្នឹងយើងគឺថាមានសំណាងគេឲ្យកិត្តិយសយើងច្រើនបានចូលហ្នឹងហើយអ្នកទៅប្រជុំជាមួយខ្ញុំហ្នឹងសិតតែអ្នកចិត្តដឹងពោះក្នុងហ្នឹងចង់ឆ្លៀតថាទីខ្ញុំបានជួបលោកសមាជិកព្រឹទ្ធសភាសហរដ្ឋអាមេរិកលោក US Senator Paul Strauss from District of Columbia គាត់ទៅចូលរួមគាត់ទៅជួបទៅពួក European Parliament ពីអឺរ៉ុបហ្នឹងបានចូលប្រជុំហ្នឹងហើយខ្ញុំបានជួបនឹង Senator មួយទៀតជាជនជាតិអាហ្វ្រិកខាងត្បូងស្បែកសបាទជាអាហ្វ្រិកខាងមកហើយសមត្ថភាពគេខ្ពស់ពូនមកពីឃឺតីស្ថានមកពីបលូជីស្ថានកុកកលែងនឹងក៏រឿង UNPO ហើយរឿងមួយទៀតខ្ញុំចង់ជម្រាបដែរវាជួយចិត្តគៀកពេលខ្ញុំមក Washington DC នេះក្រៅពីជួបក្រសួងការបរទេសខ្ញុំបានជួបនៅក្រសួងអន្តរសាសនាហៅថា United States Commission on International Religious Freedom បាទខ្ញុំមកជួបគេធ្វើស្ដីរីកាពីរឿងវិបត្តិសាសនាកម្មខ្មែរក្រោមនឹងរឿងវត្តនេះទាំងរឿងព្រះដាច់គុណថាច់ធឺនៅក្នុងគុករឿងដាច់គុណលីវនីរឿងដឹកគុណចៅសារ៉ាត់រឿងបញ្ហាខ្លោងទ្វារវត្តនៅឆ្លងកាត់ខេត្តព្រះតាពាំងរឿងច្រើនណាស់បាទបាទហើយខ្ញុំចង់ឆ្លៀតមួយទៀតឆ្លងឆ្លៀតឱកាសនេះសូមតាមរយៈវិទ្យុអាស៊ីសេរីសូមអញ្ជើញផ្ទាល់ហ្មងបាទបើអាចមានលទ្ធភាពសូមលោកឬមួយក៏វិទ្យុអាស៊ីសេរីចាត់អ្នកតំណាងឲ្យទៅយកព័ត៌មានព្រួយសហព័ន្ធខ្មែរកម្ពុជាក្រោមនឹងបើកធ្វើសន្និសីទអន្តរជាតិមួយស្ដីពីបញ្ហាកម្ពុជាក្រោមនៅថ្ងៃណាដែរនៅប្រទេសបារាំងទីក្រុងប៉ារីសនៅថ្ងៃទី2ទៅជាថ្ងៃសៅរ៍ហើយខែមិថុនា2nd of June 2018ហើយយើងមានអ្នកវាគ្មិនច្រើនរួមទាំងអ្នកស្រី Tina Murford ខាង UN Commission ហ្នឹង2ខែទៀតណាបាទ2ខែទៀតហើយបើសិនជាមានម្ដងចង់ទៅទេព្រោះមិនអាចដើរចូលបានព្រោះខាងកន្លែងគេមានកន្លែងគេកំណត់សូមតាក់ទងតាមវិទ្យុផ្សាយខ្មែរកម្មវិធីក្រម VOKK ហើយសខ្មែរក្រមឬមួយតាមសហព័ន្ធហើយយើងខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលចំពោះវិទ្យុអាស៊ីសេរីដែលផ្ដល់កិត្តិយសដ៏សំខាន់មកដល់យើងខ្ញុំមកទាំងអស់គ្នាបាទបាទសូមអរគុណច្រើនលោកប្រាក់សេរីវុឌ្ឍដែលបានចំណាយពេលដ៏មានតម្លៃរបស់លោកជាមួយនឹងទូរទស្សន៍អាស៊ីសេរីនៅពេលនេះបាទសូមអរគុណមកសូមជម្រាបលាបាទចា៎លោកអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយនៃវិទ្យុសំឡេងកម្ពុជាក្រមដែលបានផ្សាយជូនលោកអ្នកស្ដាប់នៅពេលនេះចាប់តាំងប៉ុណ្ណេះ
សូមលោកអ្នកនាងរងចាំស្ដាប់កម្មវិធីផ្សាយនិងអានព័ត៌មានរបស់យើងខ្ញុំជារៀងរាល់ថ្ងៃតាមរយៈគេហទំព័រ www.pokk.net នាងខ្ញុំផៃសុចិតាព្រមទាំងសហការីនៃក្រុមផ្សាយទាំងអស់សូមអរគុណនិងសូមជម្រាបលា។